สกยังยังได้อัปปาราหิตปารังเกียสายเสบตะเปิบข้าเลยอาไปใส่กระซับปุ่นเกียนางอาเกียปะยาประมาณตะไคร่สนังกันตังสมียงกะเลียงสะบะเพียตาละมันตังสะกะน้อละมหอตอจะเสียเตียงพักยาได้ตะปะเตกตินางกายตะกำมังเรียจากำมังปะเตกตังไม่กันนานในการตะมาละปอตะเตปะเตกตินีทวายเกียรติอานิชาเรียกมั้งมณีจาวตสังฆาระโอปาตวียทักมิโนโอปาเจตวานิราชันตุเตสังวะปสมาสกโดยเฉพาะจังหวะสมจิตระเจระวัตยากายาวัตเวอติเสสตะเจโตปัตวะยินนานิเจทังเวกะระกะระอายุสมาโอกาสนี้ជាពិសេសក្នុងថ្ងៃនេះតាមតាមនេះហើយមកធ្វើបទនិមន្តតែនគរបានឡៅគីវបោយិននេះក៏ជាការផ្លាស់របស់លោកវិជ្ជាជាបានរៀបចំទុកដាក់មានអត្ថបរិការពុទ្ធបរិការមានការចម្រើនព្រះអង្គមានដល់ការមកសក្ការបានរៀបចំថ្ងៃត្រង់នេះសូមការអញ្ញាតបានដល់ពួកលោកអ្នកមានទធម្មនៃជាចាស់ទឹកចាស់ដីភូមិករបធនីលោកតាចាស់ស្រុកស្ដេចដ៏នេះចម្រើនដល់ពេលថាថារសាក្នុងរបស់បរិការជាបកាទុសិតធម្មទុសិតធម្មទីទៀងផលាអេតស្មានរតនតយាសូមលោកអ្នកក៏សម្គាល់ថាទីថ្ងៃនេះកើតឡើងនៅភាសាទៅជាទៅសោសុំផលនិចិត្តតែជាបងស្រីឈឺរិនមួយលើដល់ញាតិមិត្តផលទាំងអស់ដែលលោកមានសម្ដែងចូលជាផលសម្រាប់ជាទីទៀតទីនេះលោកបានផ្ដល់ហើយលោកបានបង្កល់ចេញយកតាមបបីថ្វាយនៅជាពុទ្ធបការីជនសូមការអញ្ញាតគ្រប់ជើងគុណម្ដាយកំពុងពីមុខសូមជើងគុណកំពុងពីខ្នងសូមជើងគុណបងគុណខាងចាស់ដល់អាយុម៉ែនហើយសូមជើងយន្តការចិត្ត5របស់លោកអ្នកសពរបស់ស្រីមានចិត្ត5ឆ្នាំសូមលោកយាយហ៊ីនឲ្យឆ្លោះស្រាប់ធោះលោកចាស់ហ៊ីកំយងកណាស្អាប់លោកសុនសេងថាខាងសេកក្មួយឯពពុជាសាផងលោកយាយហ៊ីននិងអ្នកស្រីកៅវ៉ាន់ប្រពន្ធកូនចៅញាតិមិត្តនិងញាតិការទាំងពីរសម្បាននៅក្នុងនេះកាយពរិសាចាំអត់ខ្ញុំអីគេបើអីមើលរៀបរាប់គឺរាប់ទាល់បានដូច្នេះហើយសូមអស់លោកអ្នកមានលទ្ធភាពនៃជាក្រុមនៅមួយលើឧបករណ៍ជំនាញវៀតណាមណាដែលលោកបាននៅណាកិច្ចយាតកម្មលើប្រមុខជាយូរយាហើយក្តីថ្មីថ្មីទៅសូមលោកអ្នកមួយមិនសង្កត់ទៅក្នុងវត្តបុរាណនៃវិសាននេះខ្មៅទី71ប្រភេទពេលលោកបានឈ្មោះអីសំគូឲ្យកាលណាទៅបដមាសិកាគុណនៃប្រតនត្រ័យដើម្បីចេះយ៉ាងកាញ់ទៅចាំសង្ឃនឹងអនុវត្តទានកាញ់ចេះទៀតឥឡូវយ៉ាងកាញ់មួយទៀតខាងនៅសូមអនុវត្តកម្មកម្មពេលក្តីមិនមកការយេនៅវិជ្ជាណាតាតាតាអរិយហតោសម្មាសម្ពុទ្ធាគតោបញ្ញាផលំអរិយយេតាតតេមជាអនន្តទេវធម្មសម្ពុទ្ធាសញ្ញមោតំសភិជាវតោសម្មាសម្ពុទ្ធាសញ្ញមោតំសភិជាវតោចង់បួសដែរធំឡើងអ្នកបានសិកាថ្វាយធំឡើងចង់បួសដែរសង្ឃសានបៃសំសិលមែនបៃសំបៃអត់ចង់មួយឯងខ្ញុំឡើងចង់ធ្វើអីចាខ្ញុំឡើងចង់ធ្វើអីចាខ្ញុំឡើងចង់ធ្វើអាចារ្យអើឡើងទៅធ្វើអាចារ្យមួយគេនោះខ្ញុំនោះបងសូនចង់ពួរព្រះអង្គអាយុ75ឆ្នាំព្រះអាចារ្យ